នៅវិមាន7មករាព្រឹកថ្ងៃទី22ខែមិនិនាឆ្នាំ2024សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាប្រធានគណៈប្រជាជនកម្ពុជាបានអនុញ្ញាតគណៈប្រតិភូរដ្ឋសភានៃព្រះរាជាណាចក្រថៃដឹកនាំដោយអគ្គឧត្តមវ៉ាន់មូហាម៉ាត់ណូម៉ាថាប្រធានរដ្ឋសភាចូលជួបសំដែងការគួរសមនិងពិភាក្សាកិច្ច សម្តេចឯកឧត្តមបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះឯកឧត្តមវ៉ាន់មូហាម៉ាត់ណូមាថាប្រធានរដ្ឋសភានៃព្រះរាជាណាចក្រថៃដែលបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់រដ្ឋសភាមកបំពេញទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាសម្តេចឯកឧត្តមមានជំនឿជឿជាក់យ៉ាងមុតមមថាដំណើរទស្សនកិច្ចរបស់គណៈប្រតិភូជាន់ខ្ពស់រដ្ឋសភាថៃនៅពេលនេះនឹងរួមចំណ ائد យ៉ាងសំខាន់ថែមទៀតដល់ការពង្រឹងនិងពង្រីកនៅដំណែងទំនាក់ទំនងជាមិត្តភាពរវាងប្រទេសនិងប្រជាជនជាពិសេសស្ថាប័ននីតិបញ្ញត្តិនៃប្រទេសទាំងពីរក ហើយសម្តេចដេជោបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនឹងមានកិត្តិយសណាស់ដែលឯកឧត្តមវ៉ាន់មូហាម៉ាត់ណូម៉ាថាអញ្ជើញចូលរួមពិធីស្រាយបួសខែរាម៉ាដុនជាមួយបងប្អូនខ្មែរអ៊ីស្លាមនៅកម្ពុជាដែលជាផ្នែកមួយធ្វើឲ្យមានសក្ដានុមន័យកម្មសាសនានៅប្រទេសរាជាណាចក្រកម្ពុជា អៃកូដាំវ៉ាន់មូហាម៉ាត់នមថាបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចនាយចោដែលបានអនុញ្ញាតឲ្យគណៈប្រតិភូជាន់ខ្ពស់រដ្ឋសភាថៃចូលជួបសម្ដេចការគួសសម្ដេចបានជម្រាបជូនសម្ដេចនាយចោថាកាលពី30ឆ្នាំមុនអៃកូដាំបានជួបសម្ដេចនាយចោក្នុងនាមជាអ្នកនយោបាយវ័យក្មេងរបស់កម្ពុជាដ៏មានសក្តានុពលនិងនៅថ្ងៃនេះបានជួបសម្ដេចសាជាថ្មីម្ដងទៀតអៃកូដាំវ៉ាន់មូហាម៉ាត់នមថាបានមានប្រសាសន៍ជម្រាបជូនសម្ដេចនាយចោថា កម្ពុជានិងថៃជាប្រទេសភូមិផុងរ ابط ងជាមួយគ្នាដូច្នេះយើងត្រូវចេះស្រឡាញ់និងសាមគ្គីគ្នាដើម្បីជាផលប្រយោជន៍ដល់ប្រជាជននៃប្រទេសយើងទាំងពីរអៃកូដំក៏បញ្ជាក់ថាប្រទេសថៃនឹងយកចិត្តទុកដាក់មើលថែពលរដ្ឋកម្ពុជាដែលកំពុងធ្វើការក្នុងប្រកបមុខរបរក្នុងប្រទេសថៃ ដូចជាប្រជាជនថៃដែរជាពិសេសបានផ្ដល់ឱកាសឲ្យគ្រួសារនិងកូនរបស់ពលរដ្ឋកម្ពុជាទទួលបានការរៀនសូត្រភាសាថៃផងដែរក្នុងចំណុចនេះឯកឧត្តមវ៉ាន់មូហាម៉ាត់ណោមមថាបានអបអរសាទរចំពោះសម្តេចឯកឧត្តមដែលបានទទួលទួនាទីជាប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងអបអរសាទរចំពោះសម្តេចឯកឧត្តមដែលនឹងត្រូវក្លាយជាប្រធានប្រឹក្សាភិបាលនៅពេលខាងមុខ ជាការឆ្លើយតបសម្តេចឯកឧត្តមបានវិដំណ័យខ្ពស់ចំពោះការរិះចំរើនលើក្រុមវិស័យនៃតំណែងតំណងកម្ពុជាថៃនិងបានថ្លែងអំណរគុណយ៉ាងច្រើនជ្រៃចំពោះរដ្ឋថាភិបាលថៃដែលបានយកចិត្តទុកដាក់ផ្ដាល់ការថែទាំដល់ពលរដ្ឋកម្ពុជាដែលកំពុងធ្វើការនៅប្រទេសថៃក្នុងចំណុចគ្នានោះដែរសម្តេចឯកឧត្តមបានជំរុញឲ្យប្រតិភិតាំងពីរលើក្រុមថែមទៀតលើកិច្ចសហប្រតិបត្តិការផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មវិស័យកាងារ ទេស្សចរជាដើមនិងចង់ឃើញទំនាក់តំណងរវាងប្រតិទ្យាទាំងពីរលើកកម្ពស់ពីទំនាក់តំណងដៃគូជាតិយុទ្ធសាស្ត្រទៅជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅពេលអនាគតចំពោះកិច្ចសហប្រតិបត្តិការដំបន់យើងត្រូវជំរុញថែមទៀតដើម្បីផលប្រយោជន៍រវាងប្រតិទ្យាទាំងពីរក្នុងក្របខ័ណ្ឌអាស៊ាន XMech នឹងមហអនុដំបត្តិមេកុងជាចុងបញ្ចប់សម្តេចឯកឧត្តមបានថ្លែងអំណរគុណដល់ឯកឧត្តមវ៉ាន់មូហាម៉ាត់ណូម៉ាថាដែលបានអបអរសាទរចំពោះសម្ដេចនិងបានជួនពលកណៈប្រតិភូទទួលបានជោគជ័យក្នុងដំណើរទស្សនកិច្ចនៅប្រទេសរីជានិជ្ជកម្ពុជា